មកហើយអាត្រឡប់នេះបានមួយមុខបងទៅទីមុខឯ3មុខសិនចា3មុខទៅមួយបើទៅនិយាយដែរបងចាចានឹងទៅឆៃកោដងមកនោះមកណាយហើយបងទៅនិយាយឆៃយោអានេះដល់ទីអានេះក៏ពីឆានេះបើទៅស្បឆាមួយបាទបាត់ប្រឡប់មកលេងស្រួយលេងស្រួយខ្ញុំចង់មានអាមានបដែកអត់សបាយចាដៃមកដៃI'm going to go to the hospital.
ើងបាយនៅសាលាមួយគេមួយគ្នាអូពីយើងបាយតែគុំថ្ងៃទេបាយយ៉ាស់ឡើងថ្ងៃគ្រូងមកគ្រូស្រីខ្ញុំមកគ្រូខ្ញុំហ្នឹងហ្នឹងនេះក៏ហើយចាំទៅក្រោយហើយដល់អានឹងមានមានតើមកចាំក្រោយទៀតញ៉ាំនេះម្ដងម្ដងយកស្អាតអូយ